គំចៃតែហ៊ានលើកក្រៅឲ្យរៀងជំទាវចនច័ន្ទលក្ខណាដឹកដៃស្วามីជួយចាត់នឹងចែងសាការភៀវគ្មិនម្នេញដែលប្រៀបធៀបទំលាប់របស់អ្នកមានដែលមើលងាយអ្នកក្រដោយអាងអាងលើកលាងបែបនេះថា បងប្អូនជាទីគោរពរាប់អានឥឡូវនេះមានអ្នកចេញមុខជាបន្តបន្ទាប់ខ្លះក៏ការពីខ្លះក៏សម្ដែងលើការបានពេញច័ន្ទចំណែកបងប្អូនមួយចំនួនក៏គាត់បានក្រាន់តែឃើញចំណងជើងគាត់នឹងក៏ចាប់ផ្ដើមវាយតម្លៃទៅថាជាការមិនងាយហើយបងប្អូនមួយចំនួនទៀតនឹងមិនបានស្ដាប់ខ្លឹមសារផងក្រាន់តែស្ដាប់សម្ដីពីបីម៉ាត់ក៏ចូលប្រកាន់យកតែម្ដង អាយបងប្អូនខ្លាទីដែលគាត់មានសុភ័ក្រវិនិច្ឆ័យឆ្លាតលွនៅពេលដែលគាត់ស្ដាប់បានចប់រឿងទៅទើបនិយាយដំណ ্লাই ថានេះគឺជាករណីដាស់ទឿនចំពោះមនុស្សប៉ុន្តែដោយសារតែវាខ្មឹងគឺជំទាវតាមកាច់លៀងគាត់មិនបានរៀបពីឲ្យបានត្រឹមត្រូវទើបបានដល់ឲ្យមានករណីសាច់ទឹកមកលើគាត់វិញរហូតដល់ទៅទឹកជោប ពេលប៉ុនជាមួយនឹងរឿងរ៉ាវរបស់អ្នកមាននិងអ្នកក្រក៏ប៉ុន្តែខ្ល้ายជាប្រធានបទយ៉ាងកណ្ដាលកគោកយ៉ាងណាក៏ដោយដោយជំនោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតរឿងអ្នកមាននិងអ្នកក្រក្រោយពេលបែរគ្មានម្នេគឺលោកចំទៀវតាំងកាច់លៀងលោកបានលើកឡើងធ្វើការព្រៀបធៀបទំលាប់របស់អ្នកមាននិងអ្នកក្រ ដោយអ្នកក្រនឹងចូលចិត្តត្រាមាដើរថយក្រោយនិងអ្នកមានចូលចិត្តរឿងទៅមុខនោះបានធ្វើឲ្យមហាជនជាច្រើនសម្ដែងលើការមិនពេញចិត្តនិងផ្ទុះប្រតិកម្មជាបន្តបន្ទាប់ទោះបីជាយ៉ាងណា ਲੋ កជំទាវចន់ច័ន្ទលក្ខណៈឯណេះជាមួយនឹងស្វាមីក៏ចេញមកការពីវៀលខមិនខាងលើដោយអះអាងថាតាមសារបង្ខុសសាថានាពេលកន្លងទៅគឺខ្ញុំនឹងមើលឃើញថាគាត់ជួយសង្គមច្រើនណាស់និងទាំងការលះបង់កម្លាំងកាយចិត្ត លែងមានគំនិតវិជ្ជមានល្អដល់អ្នកចំនួនក្រោយនឹងជាពិសេសដល់សននីស័នដែលខ្ញុំតន្ត្រើបានរកឃើញនៅគោលដៅជីវិតព្រមទាំងការលះបង់ធរវិការចិញ្ច្រានដើម្បីជួយដល់សកម្មភាពសុខបរិសុទ្ធមនុស្សធម៌រហូតដល់យើងមិនគួរណាប្រព្រឹត្តពាក្យសម្ដីជ្រុលជ្រួមួយម៉ាត់មកលើករណីបੰដានឲ្យគាត់នឹងឯងខូចនោះទេហើយគឺវាហាក់បីដូចជាសំឡាប់ទឹកចិត្តរបស់គាត់ដែល ខាត់ខំប្រឹងប្រែងដើម្បីសង្គមនិងអ្នកជំនន់ក្រ ாய் ពេលប៉ុនជាមួយនឹងរឿងនេះគ្មានអ្នកណាល្អគ្រប់១០ទេខ្ញុំគិតថាគាត់និយាយនេះនៅក្នុងចេតនាចង់បណ្ដោះផ្នត់គំនិតនិងសមរម្យឲ្យមានទម្លាប់ល្អនិងឲ្យមានការរីកចម្រើនល្អឲ្យឯងចាំងពេលខ្លាចយើងគួរតែបើកចាត់នឹងកែទម្លាប់មិនល្អរបស់យើង អៃមកទៅជាតម្លាប់ល្អនឹងអ្នក៣២វតខ្លួនឯងយ៉ាងណាក៏ដោយដោយឡែកលោកអុកញ៉ាហេងឡុងដែលជាស្វាមីរបស់ជំទាវចនច័ន្ទលក្ខណាក៏បានលើកឡើងថារឿងខ្លះគឺយើងនឹងគួរប ਾਕ ចាត់ឲ្យទលាយបន្តិចហើយងាកមកស្វែងយល់អំពីគោលជំហរនឹងចេតនាពិតប្រាកដរបស់អ្នកនិញាយដើម្បីជៀសវាងការយល់មិនច្បាស់និងមិនការទៅជាការយល់ច្រឡំតែម្ដងម្យ៉ាងវិញទៀត យើងនឹងអាចសារឡបងយកទ្រសីមកឆ្លប់បិចាំងតាត្រឹមត្រូវដែរឬទេយ៉ាងណាក៏ដោយខ្ញុំជឿថាវាគ្មានទាំងអោះដែលត្រូវបានអញ្ជើញទៅនិយាយគឺសត់សឹងតែជាអ្នកមានចំណេះដឹងបត់ពិសោធន៍ការងារនិងគ្មាននរណាមេនមានចេតនាចង់ប្រមាថមើលងាយចំពោះអ្នកក្រទេតែពួកគាត់នឹងភ័យច្រាន ចង់បង្ហាញអំពីផ្នែកកំណត់និងសកម្មភាពទាំងមូលរបស់អ្នកមាននិងអ្នកក្រដើម្បីឲ្យចូលរួមពិចារណានិងធ្វើការស្រាវជ្រាវតើគួរដើរនៅលើផ្លូវមួយណាតែប៉ុណ្ណោះបងប្អូនជាទីគ្រប់រອບឯងនេះគឺជារឿងមួយដែលមានការលើកឡើងរបស់ជំនាញច្បាស់ចានលក្ខណៈនិងស្វាមីក៏ប៉ុតវាសំដីរបស់គាត់គឺមិនមែនមានអវ័យដែលជាអាក្រក់នោះទេប៉ុន្តែដោយសារតែ បងប្អូននឹងស្ដាប់តែមួយជ្រុងមើលឃើញតែចំណងជើងនិងបានសិក្សាឲ្យបានច្បាស់ជាមួយនឹងក្ដីសម្ដីក៏នាយីយកតែម្ដងវាគឺជារឿងមួយដែលខុសដូចជាក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តតាមដានទៀតសូម Subscribe នឹង Like